សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអង្គារទី16ខែឧសភាឆ្នាំ2017នេះខ្ញុំសុភិចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមនាងហុងចិន្តានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះចិនបញ្ចប់វេទិកាខ្សែក្រវ៉ាត់និងផ្លូវជាមួយនឹងគោលបំណងពង្រីកពាណិជ្ជកម្មសេរីលោកត្រាំថាការស្វែងរកប្រធាន FBI ថ្មីកំពុងតែប្រព្រឹត្តទៅយ៉ាងឆាប់រហ័សលោកម៉ាក្រុងតែងតាំងលោកហ្វីលីបជានាយករដ្ឋមន្ត្រីបារាំងនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីការរើសអើងខាងនយោបាយចំពោះស្ត្រីនៅបន្តកើតមានក្នុងប្រទេសកម្ពុជាហើយនឹងសេចក្តីរាយការណ៍អំពីផែនទីនៃបណ្ដាប្រទេសដែលគេមិនយកចិត្តទុកដាក់ក្នុងពិភពលោកលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិន្តាចាសសូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonប្រធានាធិបតីចិនលោកស៊ីជីនពីងថ្លែងថាបណ្ដាប្រទេសដែលចូលរួមនៅក្នុងវេទិកាខ្សែក្រវ៉ាត់និងផ្លូវបានឯកភាពគ្នាលើផែនការសកម្មភាពមួយដែលមានគោលដៅចំនួន270ដោយថ្លែងនៅពេលបញ្ចប់វេទិកានេះមេដឹកនាំចិនបាននិយាយថាប្រមុខរដ្ឋទាំង30នាក់ដែលបានចូលរួមក្នុងកិច្ចប្រជុំកំពូលនៅក្នុងទីក្រុងប៉េកាំងបានចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍មួយក្នុងការធ្វើឲ្យប្រសើរឡើងនៅសេដ្ឋកិច្ចសកលលោកដែលបើកចំហធ្វើឲ្យមានតុល្យភាពសកលភាវូបនីយកម្មនិងធ្វើឲ្យពាណិជ្ជកម្មសេរីកាន់តែស៊ីជម្រៅជាងមុនគំនិតផ្ដួចផ្ដើមអភិវឌ្ឍខ្សែក្រវ៉ាត់និងផ្លូវរបស់លោកស៊ីផ្ដោតទៅលើការភ្ជាប់ទំនាក់ទំនងនិងសហប្រតិបត្តិការក្នុងចំណោមប្រទេសចិនជាមួយនឹងបណ្ដាប្រទេសនៅអឺរ៉ុបនិងអាស៊ីផែនការនេះក៏រួមបញ្ចូលទាំងផែនការលើដីដែលមានឈ្មោះថាខ្សែក្រវ៉ាត់សេដ្ឋកិច្ចមាគីសូតនិងផែនការលើមហាសមុទ្រដែលមានឈ្មោះថាមាគីសូតដែនសមុទ្រផងដែរយុទ្ធសាស្ត្រនេះគូបញ្ជាក់ពីការជំរុញរបស់ចិនក្នុងការកាន់តួនាទីធំជាងមុននៅក្នុងកិច្ចការសកលលោកលោកស៊ីបានសង្កត់ធ្ងន់ថាចិននឹងមិនបង្រាមនោគមវិជ្ជាជាមូលដ្ឋាននៃសហប្រតិបត្តិការនេះឬប្រើខ្សែក្រវ៉ាត់និងផ្លូវដើម្បីជារបៀបវិរៈនយោបាយដែលបង្កជាក្តីកង្វល់សម្រាប់អ្នករិះគន់ដែលគូបញ្ជាក់ពីផលប៉ះពាល់ភូមិសាស្ត្រនយោបាយដែលអាចកើតមានពីគម្រោងដ៏ធំមួយនេះនោះទេប្រធានាធិបតីអាមេរិកលោក Donald Trump និយាយថាការស្វែងរកប្រធាន FBI ថ្មីកំពុងតែប្រព្រឹត្តទៅយ៉ាងឆាប់រហ័សបន្ទាប់ពីការសម្រេចចិត្តរបស់លោកកាលពីសប្តាហ៍មុនក្នុងការបញ្ឈប់ការងាររបស់លោក James Comey ដែលជាអ្នកនាំមុខគេនៅក្នុងការស៊ើបអង្កេតទៅលើការជ្រៀតជ្រែករបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំមុននិងការជាប់ពាក់ព័ន្ធរវាងជំនួយការយុទ្ធនាការរបស់លោក Trump និងផលប្រយោជន៍របស់រដ្ឋាភិបាលក្រុងមូស្គូលោកត្រាំមិនបានបញ្ជាក់នោះទេនៅពេលដែលគេសួរអំពីបញ្ហានេះកាលពីថ្ងៃច័ន្ទសមាជិកខាងគណៈបកប្រជាធិបតេយ្យដែលប្រឆាំងមួយចំនួនកំពុងតែលើកឡើងថាពួកគេនឹងមិនអនុម័តទៅលើអ្នកបន្តវេនពីលោកខូមីនោះទេរហូតទាល់តែរដ្ឋអាជ្ញាពិសេសម្នាក់ត្រូវបានតែងតាំងដើម្បីធ្វើការអង្កេតឯករាជ្យមួយទៅលើការជ្រៀតជ្រែករបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតដែលមានគោលបំណងជួយដល់ជ័យជំនះរបស់លោកត្រាំទៅលើអតីតរដ្ឋមន្ត្រីការបរទេសលោកស្រី Hillary Clinton ខាងគណៈបកប្រជាធិបតេយ្យប៉ុន្តែអ្នកនាំពាក្យរបស់សេតវិមានលោក Sean Spicer បានថ្លែងថាមិនចាំបាច់ត្រូវការរដ្ឋអាជ្ញាពិសេសម្នាក់នោះទេដោយសារតែការិយាល័យស៊ើបអង្កេតសហព័ន្ធដែលលោកខូមីបានដឹកនាំនិងគណៈកម្មាធិការទាំងនៅក្នុងព្រឹទ្ធសភានិងសភាកំពុងតែស៊ើបអង្កេតទៅលើការជ្រៀតជ្រែករបស់រុស្ស៊ីទៅហើយរដ្ឋបាលរបស់លោកត្រាំបានសម្ភាសន៍យ៉ាងហោចណាស់បេក្ខជនចំនួន8នាក់សម្រាប់តំណែងកំពូល FBI ហើយលោកត្រាំបាននិយាយថាសេចក្តីសម្រេចចិត្តមួយអាចនឹងធ្វើឡើងនៅមុនពេលលោកចាក់ចេញនៅថ្ងៃសុក្រនេះសម្រាប់ដំណើរទស្សនកិច្ចទៅបរទេសជាលើកដំបូងបង្អស់របស់លោកក្នុងនាមជាប្រធានាធិបតីរបស់អាមេរិកប្រធានាធិបតីថ្មីរបស់បារាំងគឺលោកអេម៉ានូអែលម៉ាក្រុងបានតែងតាំងលោកអេឌួតហ្វីលីបដែលប្រកាន់ស្ដាំកណ្ដាលនិយមជានាយករដ្ឋមន្ត្រីរបស់លោកហ្វីលីបវ័យ46ឆ្នាំគឺជាតំណាងរាស្ត្រ
និងជាអភិបាលក្រុងកំពង់ផែលើសអាវលោកមកពីគណៈបកសាធារណរដ្ឋការតែងតាំងលោកត្រូវបានធ្វើឡើងក្នុងរយៈពេលមួយថ្ងៃបន្ទាប់ពីលោកម៉ាក្រុងឡើងកាន់តំណែងជាប្រធានាធិបតីនៅក្នុងពិធីស្បត់ចូលកាន់តំណែងនៅក្នុងទីក្រុងប៉ារីសលោកម៉ាក្រុងគឺជាប្រធានាធិបតីក្មេងបំផុតរបស់បារាំងនៅក្នុងសន្ទរកថាក្នុងពិធីស្បត់ចូលកាន់តំណែងលោកម៉ាក្រុងបានបញ្ញត្តិថានឹងស្ដារជំហររបស់បារាំងនៅក្នុងអឺរ៉ុបនិងក្នុងពិភពលោកលោកក៏បានបញ្ញាបន្តការប្រយុទ្ធនឹងក្រុមភេរវកម្មផងដែរលោកប្រធានាធិបតីម៉ាក្រុងបានចំណាយថ្ងៃដំបូងរបស់លោកក្នុងការិយាល័យសម្រាប់ធ្វើដំណើរទៅកាន់ប្រទេសអាល្លឺម៉ង់ដើម្បីប្រាប់ដល់លោកស្រីអធិការបតីអង់ហ្គេឡាមេខលថាលោកចង់សហការជិតស្និទ្ធជាមួយនឹងលោកស្រីដើម្បីធ្វើកំណែទម្រង់ស៊ីជម្រៅនៅក្នុងសហភាពអឺរ៉ុបលោកប្រធានាធិបតីម៉ាក្រុងបានថ្លែងនៅក្នុងទីក្រុងបែកឡាំងកាលពីថ្ងៃច័ន្ទថាគួរមានការិយាធិបតីតិចជាងនេះនៅក្នុងអឺរ៉ុបហើយថាលោកត្រៀមខ្លួនរួចរាល់សម្រាប់កែប្រែសន្ធិសញ្ញាសហភាពអឺរ៉ុបប្រសិនបើចាំបាច់ទីក្រុងកូឌីវ័រចំនួន2ត្រូវផ្អាកដំណើរការកាលពីថ្ងៃច័ន្ទខណៈដែលទីហានដែលមានការខឹងសម្បាបានបន្តបាញ់ប្រហារនៅលើអាកាសដើម្បីទីមទីឲ្យរដ្ឋាភិបាលបង់ប្រាក់លើកទឹកចិត្តបន្ថែមដល់ពួកគេអ្នកយកព័ត៌មាន VOA និយាយថាការបាញ់ប្រហារនៅតំបន់អាប៊ីជាននិងតំបន់ប៊ីវេគីបានឈប់កាលពីពាក់កណ្ដាលរសៀលប៉ុន្តែភាពតានតឹងនៅតែមានកម្រិតខ្ពស់ដដែលដោយហាងនានាត្រូវបានបន្តបិទទ្វារហើយដងផ្លូវនានាស្ទើរតែគ្មានមនុស្សធ្វើដំណើរអ្នកនាំពាក្យរបស់ទាហានបានថ្លែងប្រាប់ VOA ថាទាហានទាំងនោះមិនប៉ុនប៉ងធ្វើរដ្ឋប្រហារនោះទេលោកបាននិយាយថាពួកគេគ្រាន់តែចង់ឲ្យលោកប្រធានាធិបតីអាឡាសានវັດធារ៉ារក្សាការសន្យារបស់លោកក្នុងការបង់ប្រាក់លើកទឹកចិត្តបន្ថែមប្រមាណ 20,000 ដុល្លារក្នុងម្នាក់អ្នកនាំពាក្យរូបនោះបាននិយាយថាទាហានបានទទួលប្រាក់លើកទឹកចិត្តតិចជាងពាក់កណ្ដាលប្រាក់នោះហើយចង់បានប្រាក់ដែលនៅសេសសល់ជាប្រាក់បង់រំលោះជារៀងរាល់ខែការផ្ទុះជំងឺអាសន្នរោគនៅក្នុងប្រទេសយ៉ាម៉ែនបានសម្លាប់មនុស្សអស់យ៉ាងហោចណាស់ចំនួន180នាក់ចាប់តាំងពីថ្ងៃទី27ខែមេសាមកនេះបើយោងតាមគណៈកម្មាធិការកាកបាទក្រហមអន្តរជាតិដែលបានឲ្យដឹងកាលពីថ្ងៃច័ន្ទរយៈពេល2ឆ្នាំនៅក្នុងសង្គ្រាមរវាងក្រុមឧទាមហូទីនិងកងកម្លាំងរដ្ឋាភិបាលដែលសហការជាមួយនឹងក្រុមយោធាអារ៉ាប់ដែលដឹកនាំដោយអារ៉ាប៊ីសាអូឌីតដែលបានសម្លាប់មនុស្សអស់ជាង 8,000 នាក់ប្រទេសយ៉ាម៉ែនបានប្រកាសដាក់ឲ្យប្រទេសរបស់ខ្លួនស្ថិតនៅក្នុងភាពអាសន្ននៅក្នុងរដ្ឋធានីសាណាអាជំវិញការផ្ទុះជំងឺនេះមន្ត្រីជាន់ខ្ពស់នៃគណៈបកកណ្ដាលអំណាចនិងគណៈបច្ចុប្បន្នបានផ្ដល់សេចក្តីអធិប្បាយខុសៗគ្នាអំពីការដាក់បេក្ខជនស្ត្រីឲ្យឈរឈ្មោះបោះឆ្នោតក្នុងចំនួនមួយមានកម្រិតគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែននិយាយថាការជ្រើសរើសស្ត្រីឲ្យឈរឈ្មោះគឺផ្អែកលើសមត្ថភាពនិងលទ្ធភាពរីឯខាងគណៈបច្ចុប្បន្នបានស្ដីបន្ទោសលើស្ថានភាពនយោបាយដែលមានការគំរាមកំហែងធ្វើឲ្យស្ត្រីខ្មែរខកខានមិនអាចចូលរួមក្នុងឆាកនយោបាយលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅការរើសអើងខាងផ្នែកនយោបាយចំពោះស្ត្រីខ្មែរនៅបន្តកើតមានក្នុងប្រទេសកម្ពុជានៅគ្រាដែលគណៈបកនយោបាយដាក់បេក្ខជនស្ត្រីក្នុងចំនួនតិចតួចឲ្យឈរឈ្មោះសម្រាប់ការបោះឆ្នោតឃុំសង្កាត់ដែលកាន់តែខិតជិតមកដល់នេះបើតាមការបញ្ជាក់ពីសកម្មជនគណៈបកនយោបាយដែលជាស្ត្រីនិងអ្នកឃ្លាំមើលការវិវត្តក្នុងសង្គមកម្ពុជាយោងតាមលទ្ធផលនៃការសង្កេតបេក្ខជនស្ត្រីឈរឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017ដែលស្រាវជ្រាវដោយអង្គការសង្គមស៊ីវិលចំនួន3រួមមានអង្គការសិលាការអង្គការខំហ្វ្រែលនិងគណៈកម្មាធិការលើកស្ទួយស្ត្រីក្នុងវិស័យនយោបាយបានឲ្យដឹងថាក្នុងឆ្នាំ2017នេះមានបេក្ខជនស្ត្រីចំនួនសរុប 25,788 នាក់ស្មើនឹង 27.26% នៃបេក្ខជនប្រុសស្រីសរុប 94,595 នាក់គឺកើនចំនួន 1.62% ធៀបនឹងឆ្នាំ2012ដែលមានចំនួនតែ 25.64% ប៉ុណ្ណោះអ្នកស្រីយ៉ែមវ៉ាន់ណែតសកម្មជននយោបាយមកពីគណៈបច្ចុប្បន្នបាននិយាយនៅក្នុងសន្និសីទព័ត៌មានស្ដីពីស្ត្រីក្នុងវិស័យនយោបាយដែលរៀបចំឡើងនៅរាជធានីភ្នំពេញកាលពីសប្ដាហ៍កន្លងទៅថាបរិសនៅតែបន្តចាត់ទុកថាស្ត្រីពុំមានលទ្ធភាពកាន់ការងារនយោបាយក្នុងកម្រិតកំពូលនោះទេហើយការងារនយោបាយកម្រិតកំពូលភាគច្រើននៅស្ថិតក្រោមការគ្រប់គ្រងរបស់បរិសដដែលកន្លែងនេះគាត់ក៏មិនចាំឲ្យស្ត្រីធ្វើទេគាត់នៅគាត់ថាស្ត្រីទុំសោជាងគាត់អ្នកស្រីយ៉ែមវ៉ាន់ណែតដែលឈរឈ្មោះលេខរៀងទី3សម្រាប់តំណែងជាក្រុមប្រឹក្សាឃុំសង្កាត់នៅសង្កាត់សួងនៅក្នុងខេត្តត្បូងឃ្មុំនិយាយបន្ថែមថាតើបន្តែពួកខ្ញុំសួរទៅគាត់វិញថាហេតុអីបងគិតថាពួកខ្ញុំជាស្ត្រីធ្វើអត់បាន
ចំណុចត្រង់ណាដែលគាត់ថាស្ត្រីនោះធ្វើអត់បានហើយគាត់ថាគាត់ពេលដែលរៀបចំបេក្ខជនហ្នឹងគាត់ថាពេលដែលហែងធ្វើនយោបាយស្ត្រីមិនអាចមានពេលចូលរួមនយោបាយច្រើនទេហែងជាប់ការងារផ្ទះឬក៏ហែងអត់ជាប់ការងារផ្សេងទេអញ្ចឹងសកម្មជននយោបាយស្ត្រីមួយរូបទៀតអ្នកស្រីចូលណារីដែលឈរឈ្មោះលេខរៀងទី6សម្រាប់ការបោះឆ្នោតធ្វើជាក្រុមប្រឹក្សាឃុំសង្កាត់ឲ្យស្រុកពញាក្រែកខេត្តត្បូងឃ្មុំនិយាយពីការរើសអើងខាងនយោបាយយ៉ាងដូចនេះថាខាងខ្ញុំនេះគាត់មិនឲ្យសិទ្ធិសេរីភាពដល់ស្ត្រីគាត់មានការរើសអើងគាត់ថាស្ត្រីទៅនឹងចូលមានការយល់ដឹងតែសមត្ថភាពរបស់ខ្ញុំគឺមានការយល់ដឹងអ្វីដែលខ្ញុំមានគឺខ្ញុំប្រឹងប្រែងតែគាត់មិនយល់អញ្ចឹងបានខ្ញុំថាសមភាព gender គឺបរិយមិនឲ្យចំណែកស្ត្រីទេក្នុងការធ្វើឈរជាឈ្មោះជាក្រុមប្រឹក្សាធំវិញគណៈបកដែលមានប្រជាប្រិយភាពធំធំពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានបង្កើនចំនួនបេក្ខជនស្ត្រីក្នុងបញ្ជីឈ្មោះបេក្ខជនរបស់ខ្លួនសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ខាងមុខគណៈបកប្រជាជនកម្ពុជាបានដាក់បេក្ខជនស្ត្រីនៅលេខរៀងទី1ចំនួន131នាក់ស្មើនឹង 7.96% គឺកើនចំនួន38នាក់ធៀបនឹងឆ្នាំ2012ដែលមានចំនួនត្រឹមតែ93នាក់ប៉ុណ្ណោះរីឯគណៈបកសង្គ្រោះជាតិបានដាក់បេក្ខជនស្ត្រីនៅលេខរៀងទី1ចំនួន103នាក់ស្មើនឹង 6.25% គឺកើនចំនួន15នាក់បើធៀបជាមធ្យមមកពីគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សនៅអាណត្តិទី3ឆ្នាំ2012នេះបើតាមលទ្ធផលនៃការសង្កេតបេក្ខជនស្ត្រីឈរឈ្មោះសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលចេញផ្សាយជាសាធារណៈដោយក្រុមអង្គការក្រៅរដ្ឋាភិបាលដែលធ្វើការលើការពង្រឹងសិទ្ធិស្ត្រីក្នុងវិស័យនយោបាយលោកមាសនេះអ្នកសិក្សាស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមប្រាប់ VOA ថាមេដឹកនាំខាងនយោបាយមួយចំនួននៅមានក្តីបារម្ភអំពីសមត្ថភាពរបស់ស្ត្រីដើម្បីទាក់ទាញអ្នកបោះឆ្នោតលោកមានប្រសាសន៍ថាមេដឹកនាំខាងនយោបាយយល់ថាស្ត្រីមិនក្លាហាននិងមិនហ៊ានប្រើយុទ្ធសាស្ត្រគម្រាមគូប្រជែងដើម្បីទទួលបានជោគជ័យក្នុងការប្រកួតប្រជែងអ្នកនយោបាយនៅខាងលើការរៀបចំហ្នឹងគឺពេលខ្លះហាក់ដូចជានៅមិនទាន់ផ្ដល់ទំនុកចិត្តឲ្យស្ត្រីណាថាស្ត្រីហ្នឹងមិនអាចកាន់រឿងហ្នឹងបានទេប្រុសបានវាខ្លាំងហើយព្រោះឥឡូវហ្នឹងគេច្រើនតែយកអ្នកណាដែលខ្លាំងដែលក្លាហានបើនៅកន្លែងខ្លះរហូតដល់បើនឹងហ្នឹងឯងបកែរឿងដើមទៅនិយាយគម្រាមគេអីផងអាហ្នឹងគេយកទៅនឹងឯងមកធ្វើឲ្យក្នុងជួរទី1បាទលោកបន្ថែមថាស្ត្រីច្រើនមានភាពស្មោះត្រង់ដែលមិនស័ក្តិសមនឹងធ្វើជាអ្នកនយោបាយឆ្លាតវៃបានក្នុងការបោកបញ្ឆោតម្ចាស់សញ្ញលឹកឆ្នោតស្ត្រីភាគច្រើនខ្ញុំមើលស្ត្រីជាមនុស្សដែលទៀងត្រង់អញ្ចឹងអាការដែលយកមកនិយាយត្រង់អាចអ្នកនយោបាយគិតថាស្ត្រីនឹងមិនមែនជាអ្នកនយោបាយដ៏ឆ្លាតវៃអ្នកនយោបាយឆ្លាតវៃត្រូវចេះកុហកខ្លះចេះគំរាមខ្លះនឹងបានឆ្លាតវៃនេះខ្ញុំមើលទំនួងគឺវាចេញច្រកហ្នឹងណាទោះជាយ៉ាងនេះក៏ដោយលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់ VOA កាលពីសប្តាហ៍កន្លងទៅថាគណៈបកកាន់អំណាចមានគោលការណ៍បង្កើនចំនួនបេក្ខជនស្ត្រីឲ្យឈរឈ្មោះក្នុងការបោះឆ្នោតលោកមានប្រសាសន៍ថាការទទួលបានលេខរៀងខ្ពស់ឬទាបរបស់បេក្ខជនស្ត្រីមិនអាស្រ័យលើការសម្រេចពីបរិះដែលជាមេដឹកនាំខាងនយោបាយនោះទេតែជាការសម្រេចតាមសន្និបាតរបស់គណៈបកនៅថ្នាក់មូលដ្ឋានលោកសុកអេសានបញ្ជាក់ថាការជ្រើសរើសបេក្ខជនស្ត្រីបានធ្វើឡើងដោយយោងតាមសមត្ថភាពនិងលទ្ធភាពរបស់បេក្ខជនជាស្ត្រីដែលមានបំណងចូលឈ្មោះបោះឆ្នោតយើងលើកកម្ពស់ស្ត្រីក៏មិនតែយើងមិនចេះតែលើកទាំងគណនីមូលទេយើងត្រូវជ្រើសរើសស្ត្រីណាដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលអាចធានារ៉ាប់រងទួលនីតិភារកិច្ចជាមេឃុំជាក្រុមប្រឹក្សាឃុំសង្កាត់នឹងឲ្យប្រកបដោយលទ្ធភាពប្រកបដោយសមត្ថភាពដើម្បីបម្រើជាតិនិងប្រជាជនឲ្យវាគ្រប់ជ្រុងជ្រោយហើយបើយកអ្នកអវិជ្ជាយកអ្នកដែលមិនគ្រប់លក្ខណៈសម្បត្តិមកចេះតែយកឲ្យតែបានចំនួនច្រើនខ្ញុំយល់ថាវាមិនគួរកប់បីទេហើយគណៈបកគិតគូបញ្ហានឹងសម្រាប់មន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិវិញបរិយាកាសនយោបាយដែលស្ថិតក្នុងស្ថានភាពគំរាមកំហែងបានធ្វើស្ត្រីងាកចេញពីឆាកនយោបាយលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានប្រាប់ VOA នៅថ្ងៃច័ន្ទនេះថានៅប្រទេសគេដែលដូចនៅប្រទេសដែលគេមានសន្តិភាពប្រកបដោយយុត្តិធម៌បរិយាកាសនយោបាយអំណោយផលគេគ្មានការគំរាមកំហែងបំផិតបំភ័យហ្នឹងគឺមានការចូលរួមច្រើនណាស់ដូចនៅប្រទេសស្វីសអែតនៅហ្វាំងឡង់នៅណ័រវេហ្នឹងប៉ុន្តែនៅស្លែកនៅប្រទេសកម្ពុជារឿងគំរាមកំហែងឬបរិយាកាសនយោបាយជាប់សង្កត់ហ្នឹងគឺជាហេតុផលមួយដ៏ធំដែលធ្វើឲ្យស្ត្រីមិនអាចមិនចូលរួមតាមការរំពឹងទុកបាន
អ្នកនាំពាក្យរូបនេះបានបន្តថាស្ត្រីកម្ពុជាក៏មានបន្ទុកធ្ងន់ក្នុងគ្រួសារដែលតម្រូវឲ្យពួកគេរំលងកិច្ចការនយោបាយហើយខិតខំរកប្រាក់ដើម្បីទ្រទ្រង់ជីវភាពគ្រួសារលោកយឹមសវណ្ណមានប្រសាសន៍បន្ថែមថាគណៈបក្សសង្គ្រោះជាតិក៏បានបើកឱកាសឲ្យស្ត្រីចូលរួមឲ្យបានច្រើនក្នុងកិច្ចការនយោបាយទោះជាសមត្ថភាពរបស់ពួកគាត់មួយចំនួននៅទាបជាងបុរសក្តីលោកជឿថាប្រសិនបើបរិយាកាសនយោបាយកម្ពុជាមានសវត្ថិភាពច្រើនជាងមុននិងសេរីជាងមុនស្ត្រីកាន់តែច្រើនឡើងនឹងឈានចូលប្រឡូកក្នុងវិស័យនយោបាយនេះហើយគណៈបកប្រឆាំងនឹងទទួលយករាល់ស្ត្រីដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់ដឹកនាំកិច្ចការនយោបាយទាំងថ្នាក់មូលដ្ឋាននិងថ្នាក់ជាតិការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ចំនួនជាង 1,600 ដែលជាការបោះឆ្នោតថ្នាក់ក្រោមជាតិគឺដើម្បីផ្លាស់ប្តូរមន្ត្រីដឹកនាំថ្នាក់មូលដ្ឋានដ៏សំខាន់និងរៀបចំឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017នេះគណៈបកនយោបាយដែលចូលរួមប្រគួតប្រជែងចំនួន12កំពុងរៀបចំគោលនយោបាយយុទ្ធសាស្ត្ររបស់ខ្លួនដើម្បីឃោសនារកសម្លេងឆ្នោតក្នុងរយៈពេល14ថ្ងៃមុនថ្ងៃបោះឆ្នោតដើម្បីយកជ័យជំនះលើគូប្រជែងនយោបាយចៅសង្កាត់សាលាកំរើកលោកសាមឡនវ័យ60ឆ្នាំដែលបានបម្រើការងារជាចៅសង្កាត់ប្រមាណ15ឆ្នាំមកហើយប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាការចូលរួមរបស់ស្ត្រីក្នុងវិស័យនយោបាយនឹងអាចបើកឱកាសកាន់តែច្រើនដល់ស្ត្រីក្នុងការដោះស្រាយបញ្ហាដែលពួកគាត់ជួបប្រទះជាបេក្ខជនមកពីគណៈបកប្រជាជនកម្ពុជាមួយរូបដែលនឹងចូលរួមប្រកួតយកតំណែងចៅសង្កាត់បន្តទៀតនាពេលខាងមុខលោកសាមឡនបានស្វាគមន៍ចំពោះការឈរឈ្មោះរបស់ស្ត្រីដើម្បីប្រកួតយកតំណែងជាមួយនឹងលោកចៅសង្កាត់សាលាកំរើកខេត្តសៀមរាបលោកសាមឡនថ្លែងថាព្រោះស្ត្រីគេមានឆន្ទៈមួយក្នុងការដោះស្រាយបញ្ហានៅក្នុងសង្គមបានដូចតែបរិសដែរជាពិសេសនៅក្នុងការងារស្ត្រីគ្នាគេម្យ៉ាងទៀតស្ត្រីដែលមានឆន្ទៈក្នុងការងារនយោបាយដែលចូលឈ្មោះជាបេក្ខជនក្រមសានេះគឺស្ត្រីដែលមានភាពអង់អាចក្លាហានហើយហ៊ានលះបង់ការងារនៅក្នុងគ្រួសារហើយចូលរួមក្នុងកិច្ចការងារនយោបាយដើម្បីបម្រើការងារដល់ក្នុងសង្គមកាន់តែប្រសើរឡើងទោះយ៉ាងណាលោកចៅសង្កាត់ថាលោកនឹងបន្តឈ្នះការបោះឆ្នោតនៅក្នុងអាណត្តិទី4នេះសម្រាប់អាណត្តិក្រោយប្រសិនបើលោកចាញ់លោកអះអាងថាលោកនឹងទទួលយកការបរាជ័យនោះក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការលើការពង្រឹងសិទ្ធិស្ត្រីក្នុងវិស័យនយោបាយនិយាយថាគណៈបកធំធំទាំងពីរនេះទំនងជាបារម្ភថាខ្លួននឹងចាញ់ការបោះឆ្នោតបើដាក់ស្ត្រីច្រើនឲ្យឈរឈ្មោះក៏ប៉ុន្តែពួកគេសង្កត់ធ្ងន់ថាការបារម្ភបែបនេះអាចជាការយល់ខុសដោយសារតាមការស៊ើបស្ទង់មតិយុវជនភាគច្រើនដែលជាម្ចាស់ឆ្នោតពេញចិត្តបេក្ខជនស្ត្រីជាងបុរសពួកគេក៏សម្ដែងក្តីបារម្ភផងដែរថាកម្ពុជាក៏នឹងបរាជ័យក្នុងការសម្រេចឲ្យបានគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិដែលបានកំណត់ឲ្យស្ត្រីត្រូវចូលរួមឲ្យបាន 50% ក្នុងការដឹកនាំក្នុងកិច្ចការនយោបាយនៅត្រឹមឆ្នាំ2030ខាងមុខរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះនាងហុងចិន្តានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាអង្គការសហប្រជាជាតិបានឲ្យដឹងថាហេតុការណ៍ពាក់ព័ន្ធនឹងចំនួននៅក្នុងប្រទេសអាហ្វហ្គានីស្ថានបានសម្លាប់កុមារអស់ជាង280នាក់នៅក្នុងរយៈពេល4ខែដំបូងក្នុងឆ្នាំនេះដែលតួលេខនេះកើនឡើងប្រមាណ 21% បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នានេះកាលពីឆ្នាំ2016បេសកកម្មជំនួយអង្គការសហប្រជាជាតិនៅក្នុងប្រទេសអាហ្វហ្គានីស្ថានដែលបានបញ្ចេញតួលេខកុមារដែលបានស្លាប់គឺជាតួលេខខ្ពស់បំផុតចាប់តាំងពីចាប់ផ្ដើមកត់ត្រាតួលេខជនស៊ីវិលដែលបានស្លាប់កាលពីឆ្នាំ2009មកសហភាពអឺរ៉ុបកំពុងតែដាក់សម្ពាធរដ្ឋាភិបាលវេនេស៊ុយអេឡានិងក្រុមប្រឆាំងឲ្យធ្វើការចរចាគ្នាឡើងវិញដើម្បីឈ្មោះទៅរកការដោះស្រាយវិបត្តិនយោបាយដោយសន្តិវិធីដែលបានកើតឡើងនៅក្នុងប្រទេសនេះអស់រយៈពេលជិត2ខែមកហើយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយកាលពីថ្ងៃច័ន្ទសហភាពអឺរ៉ុបបានបង្ហាញការព្រួយបារម្ភដែលខ្លួនបានបញ្ចេញកាលពីចុងខែកក្កដាដែលព្យាយាមស្វែងរកការសន្តិភាពប្រកបដោយប្រសិទ្ធភាពជាបន្តមួយសេចក្តីថ្លែងការណ៍នាពេលថ្មីៗនេះរបស់សហភាពអឺរ៉ុបកំពុងអំពាវនាវឲ្យអ្នកនយោបាយវេនេស៊ុយអេឡានិងស្ថាប័នទាំងអស់ធ្វើការដោយសន្តិវិធីនិងជៀសវាងការប្រើប្រាស់អំពើហិង្សាចាប់តាំងពីដើមខែមេសាមកមនុស្សយ៉ាងហោចណាស់ចំនួន38នាក់បានស្លាប់ហើយមនុស្សជាច្រើនអ្នកទៀតរងរបួសនៅក្នុងការប៉ះទង្គិចគ្នារវាងក្រុមប្រឆាំងនិងក្រុមដែលគ្រប់គ្រងរដ្ឋាភិបាលរបស់លោកប្រធានាធិបតីនីកូឡាស់ម៉ាដូរូ
សេចក្តីថ្លែងការណ៍របស់សហភាពអឺរ៉ុបស្នើឲ្យស៊ើបអង្កេតទៅលើហេតុការណ៍អំពើហិង្សាទាំងអស់នៅក្នុងប្រទេសនេះអង្គការសហប្រជាជាតិបានបង្កើនការអំពាវនាវរបស់ខ្លួនសម្រាប់ជំនួយដល់ជនភៀសខ្លួនស៊ូដង់ខាងត្បូងដែលបានស្នើសុំថវិកាយ៉ាងហោចណាស់ចំនួន1400លានដុល្លារដើម្បីផ្តល់ម្ហូបអាហារទឹកនិងសេវាថែទាំសុខភាពលោក Filippo Grandi ឧត្តមស្នងការសម្រាប់ជនភៀសខ្លួនអង្គការសហប្រជាជាតិបានមានប្រសាសន៍ថាចំនួននិងស្ថានភាពមនុស្សធម៌ដែលកំពុងតែហិនហោចនៅក្នុងប្រទេសស៊ូដង់ខាងត្បូងកំពុងតែធ្វើឲ្យប្រជាជនត្រូវបង្ខំចិត្តចាក់ចែងពីផ្ទះសម្បែងរបស់ខ្លួនក្នុងតួលេខមួយដ៏ច្រើនសេចក្តីថ្លែងការណ៍របស់អង្គការសហប្រជាជាតិកាលពីថ្ងៃច័ន្ទបានឲ្យដឹងថាប្រទេសស៊ូដង់ខាងត្បូងបានក្លាយទៅជាប្រទេសមួយដែលមានកំណើនជនភៀសខ្លួនលឿនជាមួយនឹងជនភៀសខ្លួនជាង1លាន8សែននាក់ដែលក្នុងនោះមានកុមារចំនួន1លាននាក់ដែលបានរត់ភៀសខ្លួនទៅកាន់ប្រទេសអ៊ូហ្គង់ដាស៊ូដង់អេត្យូពីកេនយ៉ាសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោនិងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695